និយាយពីរឿងចាញ់បោកអញ្ចឹងមិនថ្ងៃមុនមានអ្នកគេចង់បោកអាត្មាហ្នឹងហើយគេទេទូរស័ព្ទមកអញ្ចឹងបានរឿងនេះអាត្មាមិនដែលដឹងដល់ពេលទេមកអាត្មាក៏សង្ស័យទៅសាក់សួរគេឯងទៅបានដឹងថារឿងនេះគេបោកអស់ច្រើនគ្នាហើយហើយបោកចុះឡើងចុះឡើងមកបោកចំអាត្មាទៀតនៅអាមេរិកក៏មាននៅថៃក៏មានដែរគេទេមកគេថាគេទេមកទៅពីធនាគារអេស៊ីលីដាម្សិលមួយថ្ងៃនេះឯងម្សិលមួយថ្ងៃនឹងធនាគារអេស៊ីលីដាថាដូចគុណមានសំណាងត្រូវរង្វាន់ធំហ៎គេថាអញ្ចឹងណាត្រូវរង្វាន់ធំហ៎អីរង្វាន់អីចេះអីរង្វាន់គឺលោកប្រធានធនាគារអេស៊ីលីដាគាត់មកពីអូស្ត្រាលីហ្នឹងគាត់មានប្រម៉ូសិនគាត់មួយឆ្នាំម្ដងគឺ10រង្វាន់10អ្នកចាប់តាមលេខទូរស័ព្ទចាប់ប៉ះណាណាគឺត្រូវបាន 10,000 ដុល្លារនឹងអីអីក៏សំណាងអត់ដឹងខ្លួនចុះអាត្មានឹងស្មានតែមែនទេណានឹងហើយអីចុះអីអាត្មាទៅបើកឯណាចុះអាត្មាសួរអាត្មាទៅបើករង្វាន់នឹងឯណាថាអត់អីទេគុណមានមានលេខ account ធនាគារទេតែអាត្មាមិនដែលមានលុយដាក់ធនាគារផងហ្នឹងហើយប៉ុន្តែបើចង់ផ្ញើអាត្មាផ្ញើចូលរបស់ញោមអាត្មាមកផ្ញើចូលរបស់បងអូនអាត្មាក៏បានទេរឿងនេះរឿងសម្ងាត់ណាសូមបីបងប្អូនកុំអោយដឹងណាឃើញទេឃើញសម្ងាត់ណាឃើញទេសម្ងាត់ណាណាហើយធ្វើម៉េចបានចុះគឺដូចគុណត្រូវបើកបងធនាគារព្រោះខ្លាចសវត្ថភាពមកយកផ្ទាល់អាចគ្រោះថ្នាក់ឃើញទេអញ្ចឹងណាណាមនុស្សអាក្រក់ច្រើនប៉ុន្តែពេលមនុស្សអាក្រក់កំពុងទេរអាត្មានឹងឯងហើយវាចាំបាច់អញ្ចេះដល់ដឹកគុណមានលុយ1000ដុល្លារទេឥឡូវហ្នឹងគេសួរអញ្ចឹងណាបើកធនាគារឲ្យដល់ទៅដាក់លុយហ្នឹងទៅក្នុងធនាគារ1000ដុល្លារអាហ្នឹងបានមានសិទ្ធិបើក10000ដុល្លារហ្នឹងហើយចុះមិនចាំដាក់លុយឲ្យធំម៉េចអីស្មានតែមែនទេណែអីមែនឯមែនចេះមែនឯមែនចេះហើយញាតិញោមនោះក្នុងឡានជាមួយជាសួររឿងអីហ្នឹងរឿងអីហ្នឹងសើចផងអីផងបានជានំគ្នាទៅឯងគាត់នេះបោកឯងបើចាំបាច់ត្រូវ10000ដុល្លារអញ្ចឹងដែរគេគួរទៅថតដាក់ទូរទស្សន៍ណាគេផ្សាយយហោគេហើយមែនទេអាណាទៅស្ងាត់ស្ងាត់ម៉ែអ៊ូមអោយដឹងដែរចុះនឹងអញ្ចឹងមិនថ្មានិយាយរឿងខ្លួនឯងនេះក៏បង្ការប្រាប់ញាតិញោមយើងក្រែងលោចាញ់បោកគេណាមានចាញ់បោកគេច្រើនហើយរឿងហ្នឹងគេបោកយើងបានណាញាតិញោមទល់តែយើងលោភលន់ណាបើសិនជាយើងចង់បានតែ10000ហ្នឹងគឺអស់ហើយអា1000ហ្នឹងបើយើងមិនចង់បានរបស់គេទេគេបោកយើងអត់បានទេហ្នឹងហើយដល់ទៅពេលអញ្ចឹងអង្គុយគិតអីហើយគេប្រាប់ទៀតគេថាទៅស្អីអាសាខាវិងអីដូចមែនតើណាណានិយាយមកតែមុំតែយើងជឿដែរហើយដល់ពេលហើយគេថាចាំឲ្យខាងកណនីតាកទួងមួយដូចគុណគេធ្វើដូចមែនតើអញ្ចឹងមកសតុះមានលេខមួយទៀតខលមកអាត្មាខ្ញុំកណែទេ2គេប្រាប់ខ្លួនគេខ្ញុំកណែធ្វើការខាងកណនីនៅអេស៊ីលីដាអត្តលេខប៉ណេះអីចឹងទៅហើយអឺដឹកគុណបានទទួលតំណែងឯពីសហការីរបស់យើងដែលបានផ្ដល់តំណែងលើកមុននោះដូចមែនតែនអញ្ចឹងដូចមែនតែន
ឯដល់ចឹងទៅហ្នឹងហើយដឹងហើយតើហើយចុះឌីគុណអាចបើកកង់កាលបើកកង់ស្អីចូលពេទ្យអស់លុយហើយហ្នឹងអាស្មាទៅពេទ្យពីថ្ងៃមុនអាស្មាទៅពេទ្យទៅពេទ្យផងទៅកាត់វ៉ែនតាផងហើយមានឯណា1000ទុកក្រាន់ចាក់សាំងទៅវិញហ្នឹងដល់ហើយគេសួរថាចាស់ឥឡូវឌីគុណមានប៉ុន្មានតលាក់តលាក់តលៃឌីគុណមានប៉ុន្មានតែមានទេមានសម្រាប់តែចាក់សាំងទៅវិញនឹងឯងឥឡូវអញ្ចឹងខ្ញុំកណាមិនចង់ឲ្យឱកាសដឹកគុណរំលងទេខ្ញុំកណាចង់ដូចថាបន្តរង្វាន់ដឹកគុណនឹងព្រោះវាដាច់សុពលភាពថ្ងៃនឹងតែហ្មងហើយបើដឹកគុណចង់ឲ្យខ្ញុំកណាជួយឥឡូវកោសកាតឲ្យខ្ញុំកណា50មកកោសកាតអាត្មាថឹងកាន់តលេងយល់ម្ដងឲ្យទៅបើក account ម្ដងឲ្យកោសកាតនឹងអាត្មាមានកាតស្អីបើអត់មានធនាគារផងអាត្មាអត់យល់ទេប៉ិនមកចាប់ផ្ដើមដឹងហើយប៉ិនមកមិនយល់មែនមិនយល់ថាយកកាតទូរស័ព្ទឯណាទៅបើកលុយនោះទៅយូរយូរទៅអាត្មាថាមើលមកប្រាប់ឲ្យច្បាស់តិចមកដឹកគុណអត់ស្គាល់កាតទូរស័ព្ទឯកាតទូរស័ព្ទមិនកាតទូរស័ព្ទទៅបើកលុយកាតទេមិនយកទៅបើកលុយឯកោសឲ្យកណាដើម្បីកណារត់ការបន្តអាការងារដល់ថ្ងៃស្អែកបាច់ទេចាស់កន្លះហាម50ដុល្លារមិនមានដែរហូបបើក 10,000 នោះអាត្មាមិនកើតក៏បាត់ទូរស័ព្ទទៅដល់ពេលអាត្មាសួរញាតិញោមអីចឹងក៏ថាអូគេបោកច្រើនហើយរឿងហ្នឹងណាហ្នឹងមកបោកចំលោកគ្រូហ្នឹងហើយតាមពិតខាងធនាគារអេស៊ីលីដាអីហ្នឹងក៏គេធ្លាប់ប្រកាសដែរថាអត់មានកម្មវិធីអញ្ចឹងទេកុំឲ្យចាញ់បោកគេប៉ុន្តែខ្មែរយើងភ័យច្រើនអត់សូវបានដឹងហើយខ្លះគាត់មិនដឹងដែលមានធនាគារមានស្អីឬតើបាន 10,000 អញ្ចឹងជួនកាលទៅចងការគេទៅបើកដើម្បីឲ្យបាន 10,000 នោះហ្នឹងមានរឿងច្រើនណាស់រឿងគេបោកហ្នឹងអ្នកខ្លះហ្នឹងទៅសិតតឡានទំនើបទៅដល់ផ្ទះក៏មានដែរធ្វើដូចជាខ្លួនឯងហ្នឹងជាក្រុមហ៊ុនទូរស័ព្ទត្រូវមកតម្លើងអង្គតែនៅដីយើងអញ្ចឹងណាប៉ុន្តែដើម្បីពេលដែលតម្លើងទូរស័ព្ទហ្នឹងឡើងអង្គតែហ្នឹងគេត្រូវបង់លុយឲ្យយើងរាល់ខែប៉ុន្តែគេត្រូវការលុយរត់ការច្បាប់មុន500ដុល្លារអីចឹងទៅហើយឯងនេះលើតាគេមកអញ្ចឹងមានអីឲ្យគេរត់ពីនេះពីនោះឲ្យគេទៅបាត់ស្ងាត់ឈឹងច្រើនហើយញាតិញោមណាហ្នឹងសំខាន់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអ្វីដែលយើងប្រឹងប្រែងដល់ខ្លួនឯងទៅល្អណាសង្ឃឹមគេហ្នឹងវាច្រើនតែចាញ់កលគេយល់ទេនឹងហើយដូចរឿងរុយហេងពីងពីងអញ្ចឹងណារុយគេស្គាល់ហ่ะកលែងកលាពីងពីងហ៎ឥឡូវអានេះគ្រោះថ្នាក់ប៉ិនពីងពីងគេលួងដបងឡៃចេះដឹងថាហ្នឹងកលាស្អិតអញចូលទេនឹងហើយប៉ិនដល់ពីងពីងគេខំធ្វើសំណាញ់ស្គាល់ពីងពីងណាហ្នឹងហើយអត់ស្គាល់ពីងពីងចប់ហ៎ដល់ពេលចិត្តចាំមើលរុយនឹងមិនព្រមចូលដល់ព្រមចូលគេចាប់ផ្ដើមសរសើរបងរុយមើលសម្បល់ស្អាតណាណាមើលក្បាលលឹងអលោងមើលស្លាបក៏ល្អហើយសំឡេងហើនឹងក៏ព្រោះបើបានមកចិត្តខ្ញុំដឹងព្រោះប៉ុណ្ណាដល់បានគេសរសើរគេកាច់រៀងហើចុះហើឡើងសើចុះសើឡើងហើមស្រួលប៉ប់ជាប់អាសនាញ់នឹងទៅចិន័យវិញពីងបដហើយ
យល់ទេយល់អត់ស្អីក៏ដោយការចង់បាននេះមួយការជោដោយសារគេបញ្ចោនេះពីចាញ់បោកគេទៅញយបើយើងមិនត្រូវការអ្វីពីគេគេបោកយើងមិនបានទេយល់ទេយល់ទេយាយយាយចាញ់បោកគេទៅញយនឹងធ្វើបន់ចឹងដែរបើគេឲ្យពួរព្រោះព្រោះចូលច្រើននៅគេមិនសូវឲ្យពួរមិនសូវចូលទេចូលទៅញយទេយាយយាយមែនអត់មែនអត់អាត្មាច្រើនតែលឺតាមរោងបន់តាមស្រុកជនបទយើងនឹងតាណាបកែឲ្យពួរយាយគាត់សាធុសាធុជាតិណាណាឲ្យជួបតាទៀតហើយជួបម្នាក់អ្នកជួបតាទៀតនេះជាតិក្រោយមិនអញ្ញៃឯតាហ្នឹងងប់ត្មងហ្នឹងហ្នឹងខ្មែរគ្រាន់តែដឹងពីសង្គមខ្លះដើម្បីជាប្រយោជន៍ក្នុងការរស់នៅផងហើយដើម្បីកុំឲ្យវាខកចិត្តខកថ្លើមទោះបីយើងរស់ខ្លួនឯងបានតិចបានច្រើនអីកុំឲ្យវាខូចចិត្តណាចង់បានរបស់ធំនឹងវាច្រើនតែប្រថុយប្រឋានខ្ពស់ណាស់អាហ្នឹង